Next, we would like to invite His Excellency Heng Soknang to say apologize to all international guests. I actually have prepared for English remarks today, but last I have decided to speak in Khmer because most of the audience from university students, and they are all Cambodians, most of them. So please apologize. Chi ta bong khnyom som apay to samrap yuvchon yeung tang ok khnia hai nang neak chou ruom chi bisay yuvchon ba yeung mok pi mahavidyalay loi sa tae phnyu antrachiet mien chumnuon taich tuoch dang cheng hai khnyom ban samrat chet neu niti chong kroy tha kae samruol neu neu ថ្លែងការរបស់ខ្ញុំជាភាសាខ្មែរវិញជាបឋមខ្ញុំសូមសម្ដែងនៅការគោរពភារកិច្ចដល់កាក់ក្តៅបំផុតចំពោះភ្ញៀវកិត្តិយសភ្ញៀវជាតិនិងអន្តរជាតិលោកគ្រូអ្នកគ្រូជាពិសេសបងប្អូននិស្សិតដែលបានចូលរួមនៅថ្ងៃនេះតាំងនាមឲ្យសមាគមនាវា First Project Inspire Conference 2016. The role of media in promoting peace. នៅក្នុងបរិបទសង្គមខ្មែរយើងនៅពេលបច្ចុប្បន្នខ្ញុំមានសេចក្តីសោមនស្សរីករាយគួរឲ្យពេញចិត្តដែលបានឃើញសកម្មភាពយុវជនក្នុងការបង្កើតគម្រោងធំៗនិងមានសារៈសំខាន់មួយដែលឈ្មោះថា Inspire Cambodia ដឹកនាំដោយកញ្ញាស៊ូស៊ូโซលីដាសមាជិកសមាគមនាវាយុវជនអាស៊ីអាគ្នេយ៍កម្ពុជាដែលគម្រោងនេះមានការចូលរួមពីយុវជនស្ម័គ្រចិត្តមកពី កន្លែងផ្សេងៗពីគ្នាមកពីខេត្តរាជធានីផ្សេងៗគ្នាមកពីសាលាខុសៗគ្នាហើយយុវជនទាំងអស់នោះគឺថាមានទឹកចិត្តភ្លៀវខ្លាហានរាក់ទាក់មុំមុតហើយនឹងមានភាពទន់ភ្លន់ដើម្បីធ្វើឲ្យកម្មវិធីនេះទទួលបានជោគជ័យហើយយុវជនយើងទាំងអស់គ្នាស្ម័គ្រចិត្តនោះគឺសុទ្ធតែមកពីដែលមានប្រវត្តិសិក្សាខុសៗគ្នា ដើម្បីធ្វើការងារជាមួយគ្នានិងធ្វើការងារមួយដើម្បីសម្រេចឲ្យបាននៅក្នុងបទពិសោធន៍នៃជីវិតរបស់ខ្លួនគោលបំណងនៃគម្រោងនេះគឺជំរុញនិងលើកទឹកចិត្តយុវជនឲ្យពង្រីកនៅទស្សនវិស័យនិងបើកគំនិតទូលំទូលាយសម្រាប់នៅយោបល់ផ្សេងៗពីយុវជនដទៃទៀតដើម្បីចូលរួមចំណែកក្នុងការកសាងសន្តិភាពការថែរក្សាសន្តិភាពនិងការ ផ្ដល់តម្លៃនៃសន្តិភាពកិច្ចខិតខំប្រឹងប្រែងនេះធ្វើឡើងក្នុងគោលបំណងបង្ហាញថាយុវជនគឺជាផ្នែកមួយដ៏សំខាន់យ៉ាងខ្លាំងបំផុតក្នុងការអភិវឌ្ឍប្រទេសជាតិឆ្លៀតឱកាសក្នុងថ្ងៃនេះខ្ញុំសូមសម្ដែងនៅការកោតសរសើរដល់គណៈកម្មការរៀបចំ Project Inspire Cambodia និង SSEAYP International Cambodia ចំពោះកិច្ចខិតខំប្រឹងប្រែងយ៉ាងសកម្មក្នុងការប្រឌិតផ្ដើមនិងកិច្ចសហប្រតិបត្តិការរៀបចំសន្តិបាត នៅថ្ងៃនេះហើយនេះជាលើកដំបូងដែលធ្វើឡើងនៅមជ្ឈមណ្ឌលសហប្រតិបត្តិការកម្ពុជាកូរ៉េនៅរាជធានីភ្នំពេញនៃប្រជាណាចក្រកម្ពុជាភ្ញៀវកិត្តិយសអស់លោកស្រីអ្នកនាងកញ្ញាយុវជននិងសិក្ខាកាមជាទីមេត្រីព្រឹត្តិការណ៍ថ្ងៃនេះគឺពិតជាមានសារៈសំខាន់ណាស់ដែលមានការចូលរួមពីវាគ្មិនសំខាន់វាគ្មិនកញ្ញាអឹងច័ន្ទសោភាអង្គចន្ទសភាដែលមានបទពិសោធន៍នៅក្នុងកិច្ចការងារប្រចាំថ្ងៃនៅក្នុងប្រព័ន្ធមីឌានៅក្នុងកម្មវិធីទូរទស្សន៍វាគ្មិនលោកទេពលីវីណាវាគ្មិនលោកឌីផេនដ្រាហ្គូឆេនដែលសិតសឹងដែលជាវាគ្មិនដែលមានបទពិសោធន៍នៅក្នុងការដំណើរការនៅក្នុងការគ្រប់គ្រងនៅប្រព័ន្ធមីឌាដែលមានប្រវត្តិទន្ទឹមនឹងនេះវាគ្មិនទាំងអស់គឺសិតសឹងតែមានប្រវត្តិ
ហើយបាទវាគ្មិនអាចធ្វើបទបង្ហាញយ៉ាងស្អិតរមួតជាមួយនឹងការសិក្សាក៏ដូចជាអ្នកចូលរួមទាំងអស់ហើយនេះជាឱកាសមួយសម្រាប់យុវជនរបស់យើងអាចធ្វើការឆ្លើយឆ្លងនៅសំណួរដេញដោលហើយជាមួយនឹងការចែករំលែកបទពិសោធន៍របស់វាគ្មិនរបស់យើង ហើយទន្ទឹមនឹងនេះដែរគឺយើងមានអ្នកសម្របសម្រួលដែលហៅថា moderator ដែលមានបទពិសោធន៍ខ្ពស់គឺលោកសៀងសុលាក់ដែលបានគាត់នឹងចូលរួមក្នុងការផ្តល់នៅចែកចម្លែកនៅបទពិសោធន៍ដែរហើយក៏ឡងមកលោកសៀងសុលាក់បានធ្វើចូលរួមនៅក្នុងសកម្មភាពយុវជនក៏ដូចជាកិច្ចការងារសង្គមក៏ដូចជាគ្រូបង្រៀននៅតាមសាកលវិទ្យាល័យមួយចំនួនហើយបានចែកចម្លែកបទពិសោធន៍យ៉ាងច្រើនជូនចំពោះសិស្សានុសិស្សក៏ដូចជាយុវជន ជាការពិតណាស់ការដែលយុវជនទាំងអស់អាចគ្នាអាចមានលទ្ធភាពមកចូលជុំទីនេះគឺកត្តាសន្តិភាពការចូលរួមរបស់យុវជនក្នុងវេទិកាដ៏មានខ្លឹមសារនេះគឺជាលទ្ធផលនៃការទទួលបាននូវសន្តិភាពពេញលេញទាំងក្នុងតំបន់និងក្នុងប្រទេសកម្ពុជាយើងសន្តិភាពគឺពុំកើតឡើងដោយឯងនោះទេការកសាងនិងរក្សាសន្តិភាពគឺទាមទារឲ្យប្រជាជនគ្រប់ គ្រប់គ្នាក៏ដូចជាយុវជនជាអ្នកចូលរួមបង្កើតនិងជំរុញដំណើរការនៃបេសកកម្មស្នូលមួយនេះឲ្យឈានទៅមុខប្រកបដោយចេរភាពការបាត់បង់នូវសន្តិភាពនិងវត្តមាននៃអំពើហិង្សានៅក្នុងសង្គមជាតិមួយគឺជាប្រភពបង្កឡើងនូវភាពរាំងស្ទះឲ្យមានភាពរាំងស្ទះដល់ដំណើរការអភិវឌ្ឍចម្បងនៃសង្គមជាតិក៏ដូចជា ការលុបបំបាត់នៅឱកាសសម្រាប់យុវជនរបស់យើងមុននឹងឈានដល់ការទទួលបាននៅការបង្រួបបង្រួមជាតិសន្តិភាពនិងការវិវត្តជាបន្តបន្ទាប់លើគ្រប់វិស័យរហូតមកដល់សប្តាហ៍នេះប្រជាជនកម្ពុជាបានឆ្លងនៅប្រវត្តិសាស្ត្រនិងបទពិសោធន៍ដ៏រវិញជូរចត់នៃសង្គ្រាមស៊ីវិលប្រល័យពូជរបបប្រល័យពូជសាសន៍ប៉ុលពតនិងជម្លោះផ្ទៃក្នុងដ៏រ៉ាំរ៉ៃអស់បន្លាយជាង4ទសវត្ស ដោយសារតែសង្គមខ្មែរនៅពេលនោះទទួលរងនៅឥទ្ធិពលអវិជ្ជមានពីខាងក្រៅនៃការប្រឈមគ្នានៃមនោគមវិជ្ជាសង្គ្រាមត្រជាក់របស់ប្រទេសមហាអំណាចផ្សេងៗប្រជាជនកម្ពុជាមិនត្រឹមតែជាជនរងគ្រោះនៃជម្លោះផ្ទៃក្នុងប៉ុណ្ណោះទេថែមទាំងទទួលរងនៅការដាក់ទណ្ឌកម្មផ្នែកសេដ្ឋកិច្ចដល់យុទ្ធធម៌ពីប្រទេសមួយចំនួនក្រោយពីប្រជាជនកម្ពុជាបានព្យាយាមរំដោះ ខ្លួនយ៉ាងវេទនាពីរបបប្រល័យពូជសាសន៍និងបានកំពុងព្យាយាមសះស្បើយបង្រួបបង្រួមជាតិក្នុងគោលដៅជៀសឲ្យផុតពីការវឌ្ឍត្រឡប់នៃរបបប្រល័យពូជសាសន៍យំក្នុងការឈឺចាប់ការបាត់បង់ការសោកនិតនិងសោកនាដកម្មធំៗទាំងនេះនៅតែបន្តដិតដាមនៅក្នុងអារម្មណ៍របស់ប្រជាពលរដ្ឋខ្មែរគ្រប់រូបទាំងនេះគឺជាការចងចាំមួយមិនអាចបំភ្លេចបាន ប៉ុន្តែក៏វាជាការផ្ដល់មេរៀននិងការដាស់តឿនការរំលឹកដល់ប្រជាពលរដ្ឋព្រមទាំងយុវជនគ្រប់រូបអំពីស្មារតីបង្រួបបង្រួមជាតិស្នេហាជាតិស្នេហាសន្តិភាពក៏ដូចជាកតាបកិច្ចផ្សេងៗរួមយើងទាំងអស់គ្នាក្នុងការកសាងនិងថែរក្សាសន្តិភាពជាតិរបស់យើងសម្រាប់ឲ្យបានដោយលំបាកលំបិនកន្លងមកនិងដោយឆ្លងកាត់នៅការបូជាអាយុជីវិតរាប់ រាប់ម៉ឺនលានអ្នកព្រមទាំងការលះបង់ផ្សេងៗទៀតដ៏សន្ធឹកសន្ធាប់ឲ្យនៅឋិតថេរសម្រាប់គង់វង្សជានិរន្តរ៍តទៅការរក្សាបាននៅសន្តិភាពគឺធានាបាននៅកលានុវត្តភាពដែលយើងហៅថាជាឱកាសសម្រាប់យុវជនដែលជាសសរទ្រូងនៃប្រទេសជាតិនិងជាកម្លាំងស្នូលនៃសេដ្ឋកិច្ចជាតិទាំងមូលការចូលរួមចំណែកយ៉ាងសកម្មការថែរក្សាការរក្សាស្នាដៃនិងសមិទ្ធផលដែលបានសល់ទុក ដល់យុវជនចំនួនមុនបន្ថែមពីនេះគឺបន្តនឹងពន្លឿនការអភិវឌ្ឍសេដ្ឋកិច្ចឲ្យឈានឡើងដើម្បីគ្រប់គ្រងនៅទស្សនវិស័យនិងការបដិញ្ញាចិត្តរបស់រដ្ឋាភិបាលក្នុងការសម្រេចឲ្យបាននៅការខ្លាយខ្លួនជាប្រទេសដែលមានចំណូលមធ្យមក្នុងឆ្នាំ2030ស្របជាមួយនឹងការរីកចម្រើនខាងបច្ចេកវិទ្យានិងលទ្ធភាពទទួលបាននៅការអប់រំបានងាយស្រួលនិងទូលំទូលាយផងនោះយុវជនសព្វថ្ងៃ មានធនធានចំណេះវិជ្ជាចំណេះធ្វើទាំងចំណេះវិជ្ជានិងគំនិតច្នៃប្រឌិតថ្មីៗ
ដោយប្រកបដោយគុណប្រយោជន៍ជាច្រើនសម្រាប់ផ្ដល់ដល់សង្គមជាតិរបស់ខ្លួនតាមគ្រប់រូបភាពដូចជាការលើកស្ទួយភាពជាប្រជាពលរដ្ឋយ៉ាងសកម្មនិងពង្រឹកស្មារតីទទួលខុសត្រូវក្នុងសង្គមរបស់ខ្លួនយើងសង្កេតឃើញថាមានកំណើននៃចំណាប់អារម្មណ៍នឹងការចូលរួមពីសំណាក់យុវជនយ៉ាងផុសផុលក្នុងសកម្មភាពនានាទាក់ទងទៅនឹងវិស័យមនុស្សធម៌វប្បធម៌សង្គមធម៌ក៏ដូចជាវិស័យនយោបាយដោយឡែកយើងក៏សង្កេតឃើញថា យុវជនខ្លះបានបណ្ដោយខ្លួនឲ្យខ្លាយទៅជាឧបករណ៍នយោបាយដោយសារតែទទួលការញុះញង់ពីព័ត៌មានមិនពិតឬបំភ្លឺតាមរយៈប្រព័ន្ធផ្សព្វផ្សាយណាមួយដែលធ្វើឲ្យយុវជនទាំងអស់នោះខ្លាយទៅជាជនរងគ្រោះឬក៏ធ្វើឲ្យយុវជនមួយចំនួនប្រកាន់នៅនឹងការជ្រុលនិយមក៏ដូចជាក៏បានចូលរួមបង្កនៅ អំពើអកុសលផ្សេងៗអសន្តិសុខដល់សង្គមខ្ញុំសូមសម្ដែងនូវការកោតសរសើរដល់យុវជនយើងបច្ចុប្បន្នដែលពោពេញទៅដោយភាពក្លាហាននិងឆន្ទៈមុមមុតក្នុងបុព្វហេតុជាតិតែសូមសំណូមពរឲ្យយុវជនទាំងអស់បង្កើតនូវភាពចាស់ទុំរបស់ខ្លួនក្នុងវិស័យតាក្នុងវិស័យនេះតាមរយៈការរៀនសូត្រពីយុវជនជំនាន់មុននិងពីប្រកតាប្រវត្តិសាស្ត្រច្បាស់លាស់ជាមុនសិន មុននឹងបង្កើតនៅភាពថែមទាំងបង្កើតនៅភាពអំណត់និងធ្វើការពិចារណាឲ្យល្អអន់ដើម្បីធ្វើការសម្រេចចិត្តដោយយកចិត្តទុកដាក់ជៀសវាងការទទួលបានឆាប់រហ័សពេកនៅប្រព័ន្ធព័ត៌មានជានិងព័ត៌មានប្រជាវិធិដ្ឋផ្នែកនយោបាយដែលជាហេតុធ្វើឲ្យបងប្អូនអាចងាយខ្លួនអាចនឹងខ្លាយខ្លួនជាជនរងគ្រោះដោយសារព័ត៌មានបំផុសមួយចំនួន យុវជនចំនួនក្រោយក្នុងប្រទេសកម្ពុជារួមទាំងយុវជនក្នុងពិភពលោកសប្តាហ៍នេះគឺរស់នៅក្នុងរបបមួយដែលមានភាពតបជាប់ទំនាក់ទំនងយ៉ាងស្អិតរមួតហើយសកម្មដោយសារតែប្រព័ន្ធបច្ចេកវិទ្យាទំនាក់ទំនងសារទំនាក់ទំនងព័ត៌មានក្នុងសង្គមដ៏ឆាប់រហ័សហើយនិងទំនើបព្រមទាំងទទួលបានភាពរីករាយនិងផលផ្លែសន្តិភាពនៃការប្រវត្តិអាស្រ័យដូចនេះ យុវជនទាំងអស់ត្រូវមានកាតព្វកិច្ចនិងភាពទទួលខុសត្រូវក្នុងការធានាឲ្យមានការអភិវឌ្ឍនាពេលអនាគតឲ្យកាន់តែប្រសើរឡើងអនាគតទាំងអស់សម្រាប់យុវជនរបស់យើងគឺនៅក្នុងដៃរបស់យុវជនម្នាក់ៗខ្ញុំជឿជាក់និងមុតមាំថាការពិភាក្សាក្រោមប្រធានបទថ្ងៃនេះថ្ងៃនេះនឹងបំរើជាវេទិកាសម្រាប់សិក្ខាកាមឬក៏យុវជនទាំងអស់ ឲ្យមានភាពយល់ដឹងឲ្យកាន់តែប្រសើរឡើងស្ដីពីទួនាទីនិងកាតព្វកិច្ចក្នុងការប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយសម្រាប់ជាឧបករណ៍ទទួលនិងផ្សព្វផ្សាយព័ត៌មានព្រមទាំងលើកកម្ពស់តម្លៃវប្បធម៌សន្តិភាពតាមរយៈការប្រើប្រាស់ប្រព័ន្ធសារព័ត៌មានផ្សេងៗជាថ្មីម្ដងទៀតខ្ញុំសូមថ្លែងអំណរគុណដល់ជាជ្រៅជាមួយនឹងវាគ្មិនដែលមានបទពិសោធន៍ក្នុងការចែកអំលែកចំណេះដឹង ក៏ដូចជាអ្នកសម្របសម្រួលមូដរេទ័រនៃអង្គមហាសន្និបាតក្នុងការជួយសម្របសម្រួលកិច្ចពិភាក្សានេះពេលបន្តិចទៀតនេះមុននឹងបញ្ចប់ខ្ញុំសង្ឃឹមយ៉ាងមុតមាំថា Project Inspire Conference 2016នឹងផ្ដល់អត្ថប្រយោជន៍ជាច្រើនដល់យុវជនឲ្យបោះជំហានមួយថែមទៀតសម្រាប់អភិវឌ្ឍខ្លួនឯងធ្វើយ៉ាងណាឲ្យយុវជនស្គាល់ពីខ្លួនឯង ស្គាល់ពីអ្វីដែលត្រូវនិងស្គាល់ពីអ្វីដែលខុសហើយចេះស្រឡាញ់នៅសន្តិភាពសម្រាប់ការអភិវឌ្ឍសង្គមរបស់ខ្លួនជាពិសេសបំផុតខ្ញុំជឿជាក់ថាសិក្ខាកាមអង្គសិក្ខាកាមអង្គសិក្ខាកាមទាំងមូលថ្ងៃនេះនឹងបង្កើតឲ្យមានភាពទទួលខុសត្រូវព្រមទាំងមានភាពក្លាហានសរសើរដល់ទស្សនវិស័យនិងគំនិតផ្សេងៗគ្នាជុំវិញប្រធានបទនេះដើម្បីរួមចំណែកការអភិវឌ្ឍនិងផ្ដល់អនាគតរបស់ ប្រទេសជាតិយើងទាំងមូលជាចុងបញ្ចប់ខ្ញុំសូមជូនពរភ្ញៀវកិត្តិយសជាតិនិងអន្តរជាតិក៏ដូចជានិស្សិតរបស់យើងទាំងអស់នៅថ្ងៃនេះប្រកបដោយពុទ្ធពរទាំង៤ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីក្លេកលាខ្ញុំសូមប្រកាសបើកសន្និបាតប្រជេក Inspire Conference 2016ចាប់ពីពេលនេះតទៅ